ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាកាលពីប្រហែលថ្ងៃមុននាងខ្ញុំបានធ្វើម្ហូបញ៉ាំស្វាយត្រីឆ្អើរញ៉ាំមានរសជាតិឆ្ងាញ់មែនទែនបងប្អូនតែថ្ងៃនេះចង់មកបដូររសជាតិម្ដងចឹងថ្ងៃនេះនាងខ្ញុំមកធ្វើបុកត្រីឆ្អើរជាមួយនឹងសណ្តែកគួរម្ដងបងប្អូនបើនិយាយពីរសជាតិវិញគឺថាអត់ចាញ់គ្នាទេហើយទាំងអស់នេះគឺជាគ្រឿងផ្សំដែលនាងខ្ញុំប្រើនៅក្នុងមុខម្ហូបរបស់យើងមួយមុខនេះបងប្អូនអាចទស្សនាបានអញ្ចឹងដំបូងគេនេះនាងខ្ញុំក៏ត្រៀមចំគ្រឿងក្រៅរបស់យើងទុកឲ្យហើយជាមុនសិនបងប្អូនគ្រឿងផ្សំយើងបានរៀបចំរួចរាល់ហើយអញ្ចឹងឥឡូវយើងមកចាត់ចែងធ្វើម្ហូបយើងវិញម្ដងបងប្អូនដំបូងគេនេះយើងក៏ដាក់ម្ទេសនិងខ្ទឹមចូលទៅហើយក៏បុកឲ្យបែកបន្តិចសិនមកបងប្អូនបន្ទាប់មកយើងក៏ដាក់ត្រីឆ្អើររបស់យើងចូលអញ្ចឹងនាងខ្ញុំបុកត្រីឆ្អើរនេះឲ្យបានបែកបន្តិចសិនបងប្អូនឬក៏បើសិនជាបងប្អូនចូលចិត្តឲ្យត្រីឆ្អើរយើងម៉ត់បងប្អូនអាចបុកឲ្យម៉ត់ក៏បានដែរចឹងបន្ទាប់ពីត្រីឆ្អើររបស់យើងបានបែកបន្តិចហើយនាងខ្ញុំក៏ចាប់ផ្ដើមដាក់គ្រឿងផ្សំយើងចូលទៅដែលមានអំបិលស្ករសប៊ីចេងនិងប្រហុកផងដែរបងប្អូនហើយបើសិនជាបងប្អូនអត់ចូលចិត្តប្រហុកឆៅអីបងប្អូនអាចយកប្រហុកនេះទៅអាំងសិនក៏បានដែរហើយមួយវិញទៀតបើសិនជាបងប្អូនអត់ចូលចិត្តញ៉ាំប្រហុកក៏អាចជំនួសដោយកាពិបានដែរបងប្អូនចឹងនាងខ្ញុំបុកគ្រឿងផ្សំទាំងអស់នេះចូលគ្នាឲ្យសព្វបន្តិចសិនហើយបន្តមកទៀតនាងខ្ញុំក៏ដាក់សណ្តែកគួរនិងសណ្តែកដីរបស់យើងចូលទៅព្រមគ្នាតែម្ដងយើងបុកឲ្យសណ្តែករបស់យើងបានបែកបន្តិចសិនមកបងប្អូនដើម្បីឲ្យចូលជាតិគ្នាល្អឥឡូវសណ្តែករបស់យើងនេះបានបែកបន្តិចហើយបងប្អូនអញ្ចឹងឥឡូវនេះនាងខ្ញុំក៏ចាប់ផ្ដើមច្របាច់ក្រូចឆ្មាចូលទៅតែម្ដងអញ្ចឹងបងប្អូនអាចភ្លក់មើលរសជាតិទៅតាមចំណង់ចំណូលចិត្តបានសម្រាប់នាងខ្ញុំគឺនាងខ្ញុំចូលចិត្តរសជាតិរាងដិតបន្តិចបងប្អូនជូរប្រៃផ្អែមហើយរាងហឹរតិចតិចដែរបងប្អូនថ្ងៃនេះញ៉ាំទៅគឺឆ្ងាញ់មួយយ៉ាងដែរបងប្អូនញ៉ាំស្វាយត្រីឆ្អើរក៏ឆ្ងាញ់មួយយ៉ាងហើយបុកសណ្តែកត្រីឆ្អើរនេះក៏ឆ្ងាញ់មួយយ៉ាងដែរញ៉ាំទៅជក់មាត់មែនទែនបងប្អូនមានសណ្តែកគួរផងមានសណ្តែកដីផងដាក់ទៅខ្ទិះហ្មងបងប្អូននៅត្រង់កន្លែងនេះនៅពេលដែលយើងភ្លក់រសជាតិហើយគឺយើងត្រូវដាក់ត្រីឆ្អើរនិងជីគ្រប់មុខរបស់យើងចូលទៅច្របល់ជាមួយគ្នាពេលហ្នឹងគឺយើងលែងបុកឲ្យបងប្អូនពេលដែលយើងដាក់ត្រីឆ្អើរដែលយើងទុកហ្នឹងណាប៉ុន្តែនាងខ្ញុំថតអត់ជាប់បងប្អូនបានតែត្រឹមប៉ុណ្ណឹងក៏ឃើញបុកសណ្តែកត្រីឆ្អើររបស់យើងរួចរាល់បាត់ហើយអញ្ចឹងសម្រាប់មុខម្ហូបយើងថ្ងៃនេះគឺចំណាយតិចហើយងាយស្រួលធ្វើថែមទៀតបងប្អូនបាទរសជាតិវិញគឺញាក់តែម្ដងអញ្ចឹងវីដេអូនេះខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ